ូមជម្រាបសួរបងប្អូនបងប្អូនជនជាតិទាំងអស់គ្នាអឺថ្ងៃនេះដែរខ្ញុំបាទពេញសំណាងក៏ដូចជាពួកគាត់គឺជាអតីត NGO ដែលធ្លាប់ធ្វើកិច្ចការមាននិងការប្រឆាំងវិរដ្ឋាភិបាលប៉ុន្តែថ្ងៃនេះគឺពួកយើងបានចូលរួមចំណែកការគ្រប់គ្រងនៃគោលនយោបាយរបស់រដ្ឋាភិបាលដែលដឹកនាំទៅដល់សម្ដេចតេជោគឺគាត់បានផ្ដល់ឱកាសសម្រាប់យុវជនដែលធ្លាប់មាននិន្នាការប្រឆាំងឲ្យចូលរួមយកចំណេះជំនាញជីវៈរបស់ខ្លួនហ្នឹងឯងមកចូលរួមអភិវឌ្ឍសង្គមជាតិទៅតាមផ្នែកនីមួយៗប្រសើរជាងគាត់វិញរកវិធីសាស្ត្រប្រឆាំងដើម្បីបង្កើតប្រទេសជាតិខ្លួនឯងថ្ងៃនេះគឺយើងមានកិត្តិយសដែលមានអតីតសមាជិកអង្គការមហាធំជាតិក៏ជាអតីតអង្គយុវជន NGO គឺគាត់បានចូលរួមជាសមាជិកអង្គការមហាធំជាតិរបស់លោកនៃហេឥឡូវនេះយើងសូមឲ្យលោកនៃហេគាត់មានទស្សនៈអំពីការចូលរួមរបស់លោកគីមរីបាទបាទលោកសុខខ្ញុំបាទនេះជាប្រធានអង្គការមហាធំជាតិប្រឡងមកថ្មីនេះខ្ញុំបាទបានប្រកាសគោលជំហរក្នុងការចូលរួមជាមួយគោលនយោបាយរបស់រាជរដ្ឋាភិបាលខ្ញុំបាទជាអតីតមេដឹកនាំធំជាតិដែលធ្លាប់ប្រឡងមកក្នុងប្រតិឆាំងទៅលើគោលនយោបាយរាជរដ្ឋាភិបាលក៏ដូចជាចូលរួមក្នុងអង្គើផ្ទុយនឹងច្បាប់ដែលបានចែងហើយខ្ញុំពិតជាមានការសរសើរខ្លាំងណាស់ប៉ុន្តែម្ដងពេលនេះខ្ញុំបាទបានចូលរួមជាមួយគោលនយោបាយបាទខាងរបស់រដ្ឋាភិបាលដើម្បីបន្តគោលជំហរនៅរដ្ឋប្រទេសក្នុងការការពារបាទខាងតទៅទៀតហើយឥឡូវនេះបន្តពីមានការកាត់ចុះចូលប្រកាសចូលរួមរបស់ខ្ញុំបាទខ្ញុំសូមណែនាំដល់អតីតដែលជាអ្នកដែលរួមដំណើរការពារបាទខាងរបស់ខ្ញុំពីមុនមកហ្នឹងគឺលោកជំរីដែលគាត់បានមើលឃើញមីគីដល់ត្រង់ត្រូវគាត់សម្រាប់ចិត្តចូលរួមនៅថ្ងៃនេះអញ្ចឹងខ្ញុំសូមអរលោកជំរីបច្ចេកទេសពីបញ្ហាទីបាទជំរាបសួរបងប្អូនរួមជាតិទាំងអស់គ្នាបាទខ្ញុំបាទជំរីក៏ជាអតីតសមាជិកមេដឹកនាំជាតិជួយនឹងវិញឯងហើយគាត់ធ្លាប់ធ្វើការងារច្រើនបាទចាប់ដើមពីដំបូងមួយទៀតបាទតាមតាំងពីវាគាត់មានចាប់ពីដូចដែរតាំងពី2013បាទ2013ហើយមែនតើទៅយើងមានសកម្មភាពច្រើនហើយយើងក៏មានទស្សនៈផ្សេងៗគ្នាដែរប៉ុន្តែមកដល់ពេលនេះយើងបានយល់ឃើញថាការចូលរួមជាមួយគ្នាឡើងវិញហើយធ្វើការងារដើម្បីបុព្វហេតុជាតិជាមួយនឹងសកលជាមួយនឹងវិរដ្ឋាភិបាលក៏ជាផ្នែកមួយសំខាន់ដើម្បីអភិវឌ្ឍទាំងអស់គ្នាបាទដើម្បីជាជុំដើម្បីសន្តិភាពជាតិបើសិនជាយើងមានការចូលរួមគឺមានថាយើងទទួលបានជោគជ័យហើយអាចបន្តសកម្មភាពជាមួយទៀតចឹងខ្ញុំក៏គិតថាគ្រប់គ្រងជាមួយនឹងយុទ្ធនាការបន្តបន្តទៀតរបស់មេដឹកនាំធំជាតិដែលយើងបានបង្កើតហើយនឹងមានសកម្មភាពតទៅអរគុណ